ៀវភៅថាអ្វីដែលយើងគិតថាមិនអាចទៅរួចនិពន្ធដោយលោកធីពូម៉ូរីសគឺជាអ្នកទេសលើកទឹកចិត្តដល់អ្នកអានឲ្យតាមរឿងការសម្ដែងបាននៅគោលដៅដ៏អស្ចារ្យដោយប្រាប់ទុកនូវគំនិតនិងទំនួលនេះជាមេរៀនចំនួន12សៀវភៅនេះទី1កំណត់គោលដៅឲ្យបានច្បាស់លាស់ការកំណត់គោលដៅដែលមានភាពជាក់លាក់អាចវាស់វែងបានអាចសម្ដែងបាននិងមានភាពពាក់ព័ន្ធគ្នានិងមានការកំណត់ពេលវេលាច្បាស់លាស់ក្នុងការសម្ដែងគោលដៅច្បាស់លាស់ផ្ដល់នូវទិសដៅច្បាស់នឹងការលើកទឹកចិត្តដើម្បីសម្ដែងឲ្យបានទី2បង្កើតនូវគំនិតរីចម្រើនយើងប្រឈមជាមួយបញ្ហានិងចាត់ទុកការបរាជ័យជាឱកាសសម្រាប់ការលូតលាស់មិត្តគំនិតរីចម្រើនជំរុញឲ្យមានភាពធុះក្នុងខ្លួនរបស់អ្នកនិងការកែលម្អឲ្យមានភាពប្រសើរជាបន្តបន្ទាប់ទី3ស្រមៃឃើញភាពជោគជ័យតែងតែស្រមៃឃើញខ្លួនអ្នកសម្ដែងបាននូវគោលដៅរបស់អ្នកការមើលឃើញបែបនេះអាចបង្កើនការលើកទឹកចិត្តនិងពង្រឹងភាពជំនាញក្នុងខ្លួនរបស់អ្នកទី4ធ្វើសកម្មភាពជោគលាប់បំពេញគោលដៅរបស់អ្នកទៅជាកិច្ចការតូចតូចដែលអាចគ្រប់គ្រងបានហើយធ្វើសកម្មភាពឲ្យបានជោគជ័យប្រចាំថ្ងៃបោះជំហានទៅមុខតិចតិចអាចនាំអ្នកទៅរកវឌ្ឍនភាពដ៏ធំធេងនៅពេលខាងមុខបានទី5យកឈ្នះទៅលើការមិនទុកចិត្តខ្លួនឯងកំណត់ឲ្យបាននូវរឿងអ្វីមួយឬក៏ចំណុចណាមួយពីក្នុងខ្លួនរបស់អ្នកដែលរារាំងអ្នកមិនឲ្យទៅមុខបានហើយផ្ដល់ការយកឈ្នះវាឲ្យបានអ្នកត្រូវដោះនូវជំនឿមកដល់ខ្លួនអ្នកដែលគ្រប់គ្រងអ្នកក្នុងការសម្ដែងពោដៅទី6បង្កើតវិន័យនិងទម្លាប់បង្កើតវិន័យសម្រាប់ខ្លួនឯងនិងទម្លាប់វិជ្ជមានដែលស្របតាមគោលដៅរបស់អ្នកទម្លាប់ល្អដែលធ្វើបានជាប់លាប់គឺជាកត្តាសំខាន់សម្រាប់ភាពជោគជ័យរយៈពេលវែងទី7រក្សាការផ្ដោតអារម្មណ៍កាត់បន្ថយការរំខានទាំងឡាយនិងរក្សាការផ្ដោតអារម្មណ៍របស់អ្នកទៅលើកិច្ចការជាអតិភិមនៃគោលដៅរបស់អ្នកអ្នកអាចប្រើបច្ចេកទេសផ្សេងៗដើម្បីជួយអ្នកក្នុងការផ្ដោតអារម្មណ៍ដូចជាវិធីគ្រប់គ្រងពេលវេលានិងវិធីសាស្ត្រប្រូម៉ូដូរ៉ូទី8ទទួលយកភាពបរាជ័យការទទួលស្គាល់ថាការបរាជ័យគឺជាផ្នែកមួយនៃធម្មជាតិនៃដំណើរឆ្ពោះទៅរកភាពជោគជ័យជាងពីកំហុសរបស់អ្នកហើយប្រើវាជាជំហានមួយដើម្បីសម្រេចគោលដៅរបស់អ្នកទី9ស្វែងរកការទទួលខុសត្រូវស្វែងរកដៃគូដែលមានទំនួលខុសត្រូវឬក៏ចូលរួមក្រុមដែលមានគោលដៅស្រដៀងជាមួយនឹងអ្នកអ្នកនៃភាពអាចផ្ដល់នូវការគ្រប់គ្រងការជំរុញទឹកចិត្តនិងការលើកទឹកចិត្តទី10បង្កើតបរិយាកាសវិជ្ជមានអំពីខ្លួនអ្នកជាមួយមនុស្សវិជ្ជមានរួមទាំងមនុស្សដែលមានដៃគាំទ្រអ្នកដល់សារលើកទឹកចិត្តដល់អ្នកនិងផ្ដល់បរិយាកាសដែលអំណោយផលបរិយាកាសវិជ្ជមានអាចជំរុញការលើកទឹកចិត្តនិងថាមពលដល់អ្នក